ទីមកខាងកើតជារដ្ឋឯករាជ្យមានប្រជាជនភាគច្រើនជាគ្រីស្ទបរិស័ទកាតូលិកគិតត្រឹមឆ្នាំ2024ប្រជាជនទីមកខាងកើតមាន 99% ជាគ្រីស្ទបរិស័ទនៅក្នុងនោះ 97% ជាកាតូលិកទីមកខាងកើតជាប្រទេសក្មេងខ្ចីជាងគេនៅក្នុងអាស៊ីដែលមានទីតាំងនៅកោះទីមរដោយពាក់កណ្ដាលខាងលិចជាផ្នែកនៃប្រទេសឥណ្ឌូនេស៊ីនៅទីនេះត្រូវបានគេអះអាងថាបានទទួលជំនឿលើព្រះយេស៊ូវតាំងពីសតវត្សទី16នៅពេលដែលជនជាតិពូទីហ្គាល់បានទៅដល់ទីតាំងទីលំនៅនៅកោះអាស៊ីអាគ្នេយ៍នេះខណៈពេលដែលពាក់កណ្ដាលទៀតទីមរខាងលិចគឺជាទីតាំងលំនៅរបស់ហូឡង់ដែលភាគច្រើនមានជំនឿលើព្រះនិស្តង់ប្រជាជាតិដ៏តូចមួយនេះបានឆ្លងកាត់ព្យុះភ្លៀងជាច្រើនទម្រាំទទួលបានឯករាជ្យក្រោយពេលដែលពូទីហ្គាល់បានចាក់ចេញពីទីមរខាងកើតនៅខែសីហាឆ្នាំ1975កងកម្លាំងឥណ្ឌូនេស៊ីបានចាប់ផ្ដើមលុកលុយហើយប្រកាសបញ្ជូនដែនដីនេះទៅក្នុងប្រទេសរបស់ខ្លួននៅក្នុងឆ្នាំ1978បន្ទាប់ពីឥណ្ឌូនេស៊ីកាន់កាប់រយៈពេល24ឆ្នាំទីមកខាងកើតបានទទួលឯករាជ្យនៅក្នុងឆ្នាំ2002ហើយនៅពេលនោះព្រះវិហារកាតូលិកបានដើរតួយ៉ាងសំខាន់ផ្លាស់ប្ដូរទៅកាន់លទ្ធិប្រជាធិបតេយ្យបូជាចានិងដូនជីបានការពារសិទ្ធិមនុស្សនិងបានគ្រប់គ្រងជនជាតិទីមកខាងកើតក្នុងអំឡុងពេលដែលមានការរំលោភបំពានដោយយោធា